ពួនជាមួយនឹងក្មួយស្រីដែលជិះស្នោនឹងសម្រាមទៅសាលារៀនសម្តេចហ៊ុនម៉ាណែតក៏បានជំរុញឲ្យធ្វើរឿងមួយនេះបន្តផងដែរបងប្អូនជាទីគោរពរាប់អានរឿងដ៏គួរឲ្យចាប់អារម្មណ៍នៅមួយរយៈចុងក្រោយនេះពេលពួនជាមួយនឹងរឿងក្មួយស្រីដែលជិះសម្រាមទៅសាលារៀនបានធ្វើឲ្យមានការរំភើបអស់មហាជនខ្មែរមន្ត្រឹមតែរំភើបនោះទេអាណិតអាសូរចំពោះក្មួយស្រីយ៉ាងខ្លាំងនិងមហាជនខ្មែរជាច្រើនបាននាំគ្នា ផ្ដល់នៅថាវិការជាបន្តបន្ទាប់និងដោយក្តីស្រឡាញ់ដោយក្តីអាណិតចំណែករឿងនេះផងដែរបានដឹងដល់មហាជនទូទាំងប្រទេសអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមជាច្រើនបាននាំគ្នាចូលរួមជាថាវិការតិចច្រើនទៅតាមកម្លាំងសទ្ធារៀងៗខ្លួនឥឡូវនេះរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍បំផុតនោះនៅក្នុងនោះក៏មានសម្ដេចសង្ឃនាយករងទី3និងក៏មានបុគ្គលល្បីៗមានដូចជាលោកផៃវណ្ណា លោកជំទាវត្រីដាណានឹងក៏ដូចជាអ្នកផ្សេងផ្សេងទៀតក៏បានចូលរួមជាថវិកាទៅតាមកម្លាំងសទ្ធាជ្រះថ្លានឹងដើម្បីលើកស្ទួយក្មួយស្រីឲ្យក្មួយស្រីអាចមានលទ្ធភាពនិងបន្តដំណើរមាគ៌ាជីវិតទៅមុខនិងជាពិសេសមានទាំងការទិញទូកដើម្បីឲ្យក្មួយស្រីអាចធ្វើដំណើរទៅមុខថែមទៀតផងដែរដោយសារតែឃើញក្មួយស្រីជិះនៅលើគំនរសំរាម អមនៅក្នុងរៀងរាល់ថ្ងៃនៅក្នុងមួយថ្ងៃ2គីឡូទៅ1គីឡូមក1គីឡូដោយនៅក្នុងនោះសម្រាមដែលឆ្នៃធ្វើអំពីស្នោនិងដបទឹកសុទ្ធចងរុំហុំពាន់និងដាក់ក្តារពីលើឲ្យក្មួយជីទៅដោយមានការអាណិតអាសូរខ្លាំងពេកនៅក្នុងនោះផងដែរមហាជនខ្មែររំជើបរំជួលជាខ្លាំងរហូតដល់មានការផ្ដល់នៅថាវិការគ្រឿងឧបភោគបរិភោគឥឡូវនេះមានអ្នកផ្ដល់ថាវិការជាច្រើនបន្តបន្ទាប់ នៅក្នុងនោះផងដែរគេក៏ចាប់អារម្មណ៍ជាមួយនឹងប្រសាសន៍របស់អាយ៉ាដំហ៊ុនម៉ាណែតដែលជាប្រមុខរាជរដ្ឋាភិបាលថ្មីនៃព្រះរាជាណាចក្រកម្ពុជាបានជំរុញឲ្យធ្វើរឿងមួយនេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជឿសូមមេត្តាជួយ Subscribe និងLikeដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតកុមារីដែលរស់នៅក្នុងជីវភាពក្រីក្រតោកយ៉ាកំសត់ទុរគតនិងជាពិសេសដែលឪពុក ម្ដាយមានកូនរហូតដល់6នាក់នៅក្នុងបន្ទុកក្មួយស្រីនៅក្នុងចំនួនគឺកូនទី4ក្មួយស្រីនឹងឯងបានខិតខំប្រឹងប្រែងរៀនសូត្រដោយរៀននៅថ្នាក់ទី1អាយុ7ឆ្នាំនៅពេលដែលម្ដាយមិនឲ្យក្មួយទៅរៀនគឺក្មួយតែងតែយំជាពិសេសនៅពេលដែលមិនបានជូនទៅនោះដោយសារតែមានតែទូកឈើកញ្ចាស់មួយសម្រាប់ឪពុកទៅដើរសញ្ជាត់ខ្ចងនិងដើម្បីបានយកលុយយកមកផ្គត់ផ្គង់គ្រួសារ ដូច្នេះហើយទើបមិនបានជូនកូនស្រីទៅរៀនទើបបណ្ដាលឲ្យឪពុកសម្រេចចិត្តគឺប្រមូលសម្រាមដូចជាស្នោនិងក៏ដូចជាដបទឹកសុទ្ធនិងយកមកចងរុំព័ទ្ធចូលគ្នាដើម្បីទុកឲ្យកូនស្រីអុំទៅរៀនប្រមាណជាជាង1ខែមកនេះទើបរៀនបានទៀងទាត់នៅក្នុងសកម្មភាពមួយនេះឃើញបែបនេះមហាជនខ្មែរគឺពិតជាមានការអាណិតពីព្រោះថាករណីបែបនេះអាចបង្កគ្រោះថ្នាក់គ្រប់ពេលបើសិនជាក្មួយស្រីជួបនៅ បញ្ហាជួបភ្លៀងធំធំនោះនៅក្នុងនោះផងដែរគេឃើញសប្បុរសជនជួយជាបន្តបន្តយ៉ាងណាក៏ដោយយើងងាកមកមើលសម្តេចមហាធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាស្រាប់តែលោកបានអំពាវនាវឲ្យមន្ត្រីគ្រប់ជាន់ថ្នាក់និងជាពិសេសត្រូវតែយកចិត្តទុកដាក់និងគិតគូរអំពីប្រជាពលរដ្ឋនៅតំបន់សហគមន៍និងបង្កើតសាលាឲ្យជិតៗដើម្បីជួយពលរដ្ឋ នឹងក៏ដូចជាបង្កើតកន្លែងសម្រាប់ក្មេងឲ្យកាន់តែងាយស្រួលសម្រាប់ការរៀនសូត្រនិងបង្កើតសាលាជិតរោងចក្រជាដើមដើម្បីកុំឲ្យក្មេងៗកាន់តែពិបាកនៅក្នុងការទៅរៀននៅឆ្ងាយនិងបង្កភាពងាយស្រួលនៅក្នុងការទៅរៀនសម្រាប់ក្មេងៗតាមទៀតផងដែរការជំរុញរបស់សម្តេច ហើយក៏មានការអបអរសាទរផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា